ថយន្តដឹកសាច់បុកពីក្រោយម៉ូតូបណ្ដាលឲ្យមន្ត្រីនគរបាលម្នាក់ស្លាប់ Fresh ទឹកសដាច់ប្រើសដាច់ច្រើនជាងគេទឹកសដាច់ខាប់ជាងគេជម្រើសយកតែសដាច់លេខ1រថយន្តដឹកសាច់បានបើកបុកពីក្រោយម៉ូតូពេញនំហឹងបណ្ដាលឲ្យមន្ត្រីនគរបាលម្នាក់ដាច់ជើងម្ខាងបានស្លាប់មួយរំពេចហើយទីកងរថយន្តបានចុះរត់គេចខ្លួនបាត់គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងនៅមុខអ្នកតាចិនហេងតុងលើផ្លូវជាតិលេខ 21A ក្នុងភូមិតាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលនៅព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2022នេះមន្ត្រីនគរបាលដែលស្លាប់ឈ្មោះប៉ៅសារិនអាយុ55ឆ្នាំរស់នៅភូមិសង្កាត់ខាងលើអ្នកឃើញហេតុការណ៍បានឲ្យដឹងថាដំបងរថយន្តដឹកសាច់ម៉ាក Hyundai ផ្លាកលេខភ្នំពេញ 3A8701 អ្នកបើករថគេចខ្លួនរថយន្តនេះបើកពីត្បូងទៅជើងស្របជាមួយម៉ូតូក៏បានបុកពីក្រោយម៉ូតូម៉ាក Honda ផ្លាកលេខកណ្ដាល 1L5428 ពេញទំហឹងបណ្ដាលឲ្យនគរបាលរូបនោះស្លាប់ចំណាយរថយន្តនិងម៉ូតូត្រូវសមត្ថកិច្ចយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលក្រុងតាខ្មៅនិងបន្តស្រាវជ្រាវរកជនបង្កយកមកដើម្បីចាត់ការតាមច្បាប់Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.